បាទសូមជំរាបសួរដល់បងបងបងប្អូនព្រឹកមិញយើងទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅអឺថ្ងៃនេះខ្ញុំបាទតํานាងគុណរបស់ ABC ក៏មានវត្តមានបាទហើយក៏លើកបរិធានបတ်មួយទៀតយកមកជម្រាបជូនបណ្ដាលជាចំណេះដឹងផ្នែកខាងសុខភាពជាពិសេសបាទបរិធានបတ်មួយនេះគឺសំខាន់ណាស់ចាស់ចាស់បាទជំងឹរលាកសរសៃពួរ បាទជំងឺរលាកសៃពួរដែលយើងហៅថា Tenonitis បាទជាប្រភេទជំងឺដែលដែលជាជោគចាប់បាទយើងដឹងហិចាស់ចាស់អូកើតជំងឺនឹងច្នើណាបាទហើយជំងឺនឹងវាສະແດງទៅនឹងជំងឺស្លាក់និយាយទៅវាមានការពែពួនគ្នាប្រភេទជំងឺហ្នឹងណាបាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបណ្ឌិតខ្ញុំបាទក៏សូមធ្វើការអឺស្វាគមន៍មកកាន់គណៈកម្មាធិបណ្តិសុខភាពបាទហើយគណៈកម្មាធិបណ្តិសុខភាព អបអរក្រុមហ៊ុន ABC ក្រុមហ៊ុន ABC យ៉ាងមានប័ត្រពិសោធន៍ជាង20ឆ្នាំមកហើយបាទមានចំណេះដឹងគ្រប់គ្រាន់ហើយមានផលិតផលគ្រប់គ្រាន់នៅក្នុងការដោះស្រាយបញ្ហាសុខភាពទូទៅបាទក្រុមជំងឺទាំងអស់បើសិនបងបងបងប្អូនព្រមឹកយើងដោះស្រាយតន់ចេញសុំជើញណាតំណ ्ञ តំណងមកក្រុមហ៊ុន ABC បាទដើម្បីទទួលបានបរិមានតកតងចំណេះដឹងនិងតំណ ्ञ តំណងមកកាន់ក្រុមហ៊ុននឹងគឺថាយើងមានប្រព័ន្ធរបស់យើង តាមរយៈ YouTube នេះគឺផ្ដាល់ជាចំណេះដឹងបាទផ្ដាល់ជាចំណេះដឹង YouTube ហ្នឹងអឺបងៗបងប្អូនអាចជើញចូលមើលវៃពាក្យថា EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពបាទយើងវៃតើក្នុង YouTube ហ្នឹងគេចង់មើលអីក៏បាននៅក្នុងហ្នឹងច្រើនណាស់បាទហើយ page បាទ page ហ្នឹងក៏ EBC ពន្លឺសុខភាពបាទបាននិយាយថា page ក៏ EBC ពន្លឺសុខភាព EBC ជាភាសាអង់គ្លេសណាហើយដកគ្នាបន្តិចអក្សរខ្មែរវិញ បាទអសរគមែវិញពលិសុខភាពអឺឈ្មោះខ្ញុំបាទហ្វេសប៊ុករបស់ខ្ញុំបាទគឺប៉ាងលីហូវបាទប៉ាងលីហូវបាទអឺអសអង់គ្លេស P A N G - L E ទៅ L W E H O U V បាទហើយចំណែកអឺเพจនោះគឺប៉ាងលីហូវដែរបាទនៅเพจនេះមាន2បាទមានឈ្មោះខ្ញុំបាទនឹង1ហើយនឹង EBC ពលិសុខភាព1បាទកម្មវិធីនេះឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC នៅផ្ទះលេខ266ផ្លូវលេខ150 នៅក្រោយមន្ទីរពេទ្យលោកសំងចម្ងាយប្រហែលជា250ម៉ែត្របាទក្រុមហ៊ុននៅភ្នំពេញបាទក្រោយមន្ទីរពេទ្យលោកសំងមន្ទីរពេទ្យលោកសំងឬមន្ទីរពេទ្យព្រះកុសមៈបាទយើងហៅមួយណាក៏បានណាប៉ៃលោកសំងក៏បានប៉ៃព្រះកុសមៈក៏បានចម្ងាយប្រហែលជា250ម៉ែត្រតកតងលេខទូរស័ព្ទ3ប្រព័ន្ធគឺមាន012ឬ015ហ្នឹងក៏ទុយដូចគ្នា981125បាទ012 ឬ015 981125មកខ្សែទៀត088 088យ៉ាងថែមលេត81ទៀតក៏ទុយដូចគ្នាទៀតគឺ981125ណាបាទអញ្ចឹងនឹងប្រព័ន្ធអាចនឹងចូលមើលទៅលេខទូរស័ព្ទអីនៅក្នុងនោះមានរួចស្រេចហ៎បាទឥឡូវយើងចូលទៅដល់ប្រធានបတ်សំខាន់របស់យើងបាទជំងឺរលាកសរសៃពួររបស់ស្លាក់ជាទូទៅសរសៃពួរហ្នឹងវារបស់ស្លាក់វានៅជាប់នឹងស្លាក់ហ្នឹងឯងដើម្បីចក តបឈប់ពីសលៈមួយទៅសលៈមួយវាត្រូវការអាស័យពួរអស់ហ្នឹងបាទដែលយើងហៅថា tendency នៅប្រសាងលេខ tendency ហើយជំងឺហ្នឹងគេហៅថា tendency 90បាទ tendency 90ហ្នឹងគឺជំងឺរលាកសសៃពួររបស់សលៈឃើញទេជាទូទៅយើងអាចអាចឃើញច្រើន sob ថ្ងៃហ្នឹងជំងឺហ្នឹងសបុហើយវាបន្ទាប់ប្រសុំគ្នាបាទប្រឡំគ្នាជាមួយជំងឺសលៈហ្នឹងឯងបាទអញ្ចឹងហៅថាការដោះស្រាយជំងឺសលៈកដុយរលាកសសៃពួររបស់សលៈដុយ ជាការដោះស្រាយរួមបាទនឹងមិនបានបើមិនចឹងអត់ចេញទេបាទឥឡូវខ្ញុំបាទសូមលើកមួយមួយយកមកជាៀបជួនហើយតកតងទៅនឹងការដោះស្រាយតើត្រូវដោះស្រាយរបៀបម៉េចបាទបាទអញ្ចឹងយើងឃើញណាមានមានចាស់ចាស់ក្តាប់អត់ចង់ចេះអត់ចង់ចុះហ៎ចាស់ចាស់ណាសម្បូវហ្នឹងគាត់ក្តាប់អត់ចង់ចុះហ្នឹងគាត់ឈឺនៅក្នុងដៃហ្នឹងគាត់ឈឺម្រាមបាទគាត់ឈឺក្បាលជង្គង់គាត់ឈឺស្មាណាគឺ ជុងកលកជើងជុងកលហើមក្បាលជង្គងម្រាមជើងអីយ៉ាងណាអានោះសតតែពៈព័នជំងឺសលក្ខហើយជាពិសេសហ្នឹងគឺជំងឺមួយនៅក្នុងចំណោមពៈព័នសលក្ខហ្នឹងគឺរលាកសរសៃពួរណាអញ្ចឹងបានថារឿងជំងឺនេះវាមានការបត្យកលាក្រេច្រើណានៅក្នុងរឿងមួយមួយអាហ្នឹងតោះយើងយល់បានយើងអាចនឹងឈានដល់ការដោះស្រាយចេញបើអញ្ចឹងទេយើងដោះស្រាយចេញឯង បាទឥឡូវយើងឃើញយើងយើងមើលត្រឹស្ដីនៃជំងឺហ្នឹងឯងបានជំងឺរលាកសសៃពួររបស់ស ালা ណានឹងជាលេខាស ালা ហ្នឹងជាប្រភេទជំងឺរបស់មនុស្សចាស់ដែលបង្ហាញពីការសឹករិទ្ធរិលនៃជាលេខាសសៃពួររបស់ស ালা សឹកឆ្អឹងខ្ចីប៉ះពល់សសៃពួររលាកធ្វើឲ្យស្ងួតមានការពិបាកកដាប់ដៃឬក៏រឹងពិបាកធ្វើចលនាដើរហើមិនបានស្រួលដូចធម្មតាអាហ្នឹងចឹងគេណា ជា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 ប្រភេទជំងឺហ្នឹងគឺបង្ហាញអញ្ចឹងហ่ะបាទវាវាមានការព ਿਆ ពន់វាជាជំងឺរលាកសរសៃពួរបន្តេណាដោយសារតើនៅក្នុងសរសៃពួរហ្នឹងវាមានការការអមជាមួយសរសៃពួរហ្នឹងវាមានជាលិកាសលាក់ជាលិកាសរសៃពួរមានឆ្អឹងខ្ចីមានអឺអឺសលាក់នឹងឯងទឹកសលាក់នឹងឯងគេណាវាមានកតាច្រើនអញ្ចឹងដល់អញ្ចឹងទៅវារលាកសរសៃពួរហ្នឹងរលាកសរសៃពួរហ្នឹង វាធ្វើឈឺធ្វើហើមយ៉ាងណាយ៉ាងណាចឹងតែអានឹងរឿងដឹកហីចាស់ចាស់សបោណាស់បាទអញ្ចឹងជាប្រភេទរបស់ជំងឺរបស់មនុស្សចាស់សបោមនុស្សចាស់ពុយខ្មែងខ្មែងវាមិនសូវរលាកទេព្រោះខ្មែងខ្មែងមានតួនាទីសឹករិទ្ធរិលអីមិនតាន់ទេព្រោះនៅខ្មែងឡើយបើនៅខ្មែងនឹងចាស់ទៅសឹករិទ្ធរិលដូចគ្នាហ្នឹងឯងបាទអញ្ចឹងប្រភេទជំងឺរបស់មនុស្សចាស់ដែលបង្ហាញពីការសឹករិទ្ធរិលនៃជាលីកាសសៃពូរបស់ស ালা សព្ជអនខ្ចីប៉ះពលសរសៃពួរណែរលាកធ្វើឲ្យស្ងួតជួនកាលដើរទៅលាន់ប្រេះប្រោះប្រេះប្រោះនឹងដូចរទេះកោអត់ខ្លាំងអញ្ចឹងណាងឺតងត់ងឺតងត់អញ្ចឹងបាទមានការពិបាកក្តាប់ដៃបាទហ្នឹងអាពិបាកចាស់ចាស់តឹងឯប៉ណ្ណេះទៅមើលអាស៊ីតអត់មាននេះណែមានអញ្ចឹងទៀតណាអាមើលអាស៊ីតអត់មានហ្នឹងបាទគេថាវាមិនវិអត់មានជំងឺអាស៊ីត បាទតែសូរ៉ាមិចបើនៅឈ្មោះដោយវារលាកសរសៃពួរហ្នឹងឯងគេណាបាទអាហ្នឹងវាវាអញ្ចឹងឯងអញ្ចឹងហើយបានពេលខ្លះចាស់ចាស់ឆ្ងល់ថឹងអត្តចឹងអញ្ចឹងវារលាកអាស៊ីតប៉ុនក่อนថាភីចេះកាលណាមានជំងឺអញ្ចឹងហើយវាច្រើនកើតអាស៊ីតទៅជាមួយភ័យច្រើនបើវាអាចអត់មានអញ្ចឹងដែរណាវាអាចអត់មានហើយជំងឺហ្នឹងមានការប៉ះពាល់គ្នាទៅវិញទៅមកបងបាទបើសិនកើតអញ្ចឹងហើយមានអាស៊ីតទៀតអូអាហ្នឹងធ្ងន់ណាស់ ទង្វើដាត់បានដែរអានឹងទៅដកស្រ័យចាត់ការចេងមកអញ្ចឹងនេះខូចស្លักษณ์ទៀតអានឹងឧទាហរណ៍អញ្ចឹងណាបើអ្នកខ្លះអត់មានដែរអត់មានស្រួលជីវบาลបើបាទមានទៀតអានឹងកណ្ដាយ៉ាប់ហើយកណ្ដាយ៉ាប់ឯកណ្ដងណាបាទរឹងពិបាកទួលចលនាដើរហើមិនបានស្រួលដូចធម្មតាអញ្ចឹងខ្ញុំគន់លើកឡើងគ្រោះត្រួតទោះដើម្បីឲ្យបងបងប្អូនបងប្អូនបានជ្រាបជាពិសេសលោកតាលោកយាយដែលមានជំងឺអញ្ចឹងពួកសបូរណាមនុស្សចាស់ហ្នឹងគឺគ្រប់តែគ្នាហ្នឹងតែយើងទាំងគេតែកណ្ដាចាស់ទៅគឺថាដូចតែគ្នា ແລະអញ្ចឹងគេណាក្បាលជង្គង់នឹងមរៀមដៃនឹងណាគឺប្រអប់ដៃនឹងគេណាបាទជង្គង់ឈ្មោះมันឈ្មោះនឹងមរៀមឈ្មោះនឹងប្រអប់នេះវិញអាហ្នឹងដោយសារអីដោយសារវាលាកសរសៃពួរហ្នឹងឯងណាសរសៃព្រោះក្នុងក្នុងហ្នឹងសរសៃពួរក៏កន្លែងហ្នឹងឯងគេណាជង្គង់នៅមរៀមមកជង្គង់វាស្មាជង្គង់ក្បាលជង្គង់ជង្គង់វាកาะជើងជង្គង់វាកៃជើងណាអញ្ចឹងទៅវាគ្រប់អាកន្លែងអាហ្នឹងវាធ្វើមិន ពេលអាចនឹងរលាកតាទៅទៅទុកទៅនឹងហើយអានឹងវាមិនជារឿងណាអ្វីដែលដែលជាជាការសង្ស័យទេណាពិសេសតើរឿងរលាកទាំងអស់ហើយអ្នកខ្លះទៅមើលអត់អត់ឃើញឯងទៅមើលនឹងមើលដូចមិនឃើញអត់អីអត់អីឯមិនបើអត់អីមិនឈឺវាវាអីបានវាឈឺនៅទៅមើលអាស៊ីតអត់ទៅមើលស្អីស្អីអត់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 ឯទាំងអស់បើតែមនុស្សឈឺចង់ស្លាប់បាទវាមិនដដែលអត់អីទេតើអត់អីវាមិនចេះឈឺទេ បាទបាននេះថាវាមានអីបានវាឈ្មោះនោះបើអត់អីមិនឈ្មោះឃើញនេះយើងអត់យល់អីចឹងយើងថាចេះតែមិនអីមិនអីគ្មានអីគ្មានអីបើមនុស្សឈ្មោះចង់ស្រែកយំមួយថ្ងៃមួយថ្ងៃបាទហើយឲ្យជំងឺនេះណាបើសិនណមានអាស៊ីតទៀតដូចចឹងដែរដូចដូចជាការឡើងអាស៊ីតអេរីកបង្កគ្រោះថ្នាក់កាន់តែធ្ងន់ទៅលើជំងឺប្រភេទនេះបាទបើសិនក្នុងករណីអឺវាមានអាស៊ីតទៀតអានឹងកាន់តែធ្ងន់បណ្ដោយកាន់តែធ្ងន់បណ្ដោយ ដឹក <cuk>: ញោម <cam> និយាយចឹងជំងឺរលាកសរសៃពួរហ្នឹងបើយើងនិយាយជំងឺរលាកសរសៃពួរដែរ Tendonitis ហ្នឹងអាហ្នឹងវាវាវាអត់វារលាកតែវាអត់មានអាស៊ីតតែបើសិនមានអាស៊ីតទៀតអូអានឹងធ្ងន់ណាស់បាទមានអាស៊ីតទៀតគឺថាយ៉ាប់យើងមែនតើនោះប៉ះកាន់តែខ្លាំងហើយកាន់តែឈឺណ៎កាន់តែឈឺឃើញទេជំងឺនេះចេះរលាកសរសៃពួរហ្នឹងបើបុកអាស៊ីតកាន់តែធ្ងន់តែបើយើងអត់រលាកសរសៃពួរទេតែបើសិនយើងមានពពុះជំងឺអាស៊ីតឡើងចឹងណាស់ ព្រោះ uric acid ឡើងអានឹងកាន់តែប៉ះពាល់ទៅដល់សរសៃពណ៌នឹងទៀតឃើញទេពួកវានៅជាមួយគ្នាមាននៅខົບគ្នាឯណាឃើញទេនៅជាមួយគ្នាទាំងអស់ណ៎អញ្ចឹងទៅវាមានផលប៉ះពាល់គ្នាទៅវិញទៅមកអញ្ចឹងបាននៅក្នុងការដោះស្រាយផ្កលតែយើងយល់ហើយការដោះស្រាយហ្នឹងផ្កលតែជាការដោះស្រាយផ្គុំបើទៅរួចបើមិនផ្គុំទៅមិនរួចទេទៅរួចទេអញ្ចឹងហើយយើងចេះតែសួររកថ្នាំអីដែលត្រូវអាស៊ីតហ្នឹងថ្នាំអីដែលត្រូវ លក្ខណៈសសៃពួរហ្នឹងវាវាមិនមែនទៅផ្ដោតទៅលើឆ្នាំមួយមួយចឹងទេការដោះស្រ័យតើដោះស្រ័យជារួមហ្នឹងមិនបានពីព្រោះវាមានផលប៉ះពាល់គ្នាទៅវិញទៅមកអញ្ចឹងការដោះស្រ័យគឺទៅមកកំភ ্লে តែបងដូចយើងនិយាយប្រៀបធៀបចេះអាហ្នឹងនិយាយប្រៀបធៀបតិចទៅឧទាហរណ៍ថារថក្រោះហ្នឹងបើបាញ់លមមលមមអត់ល្មើគេព្រោះរថក្រោះគេធ្វើខ្លាំងឧទាហរណ៍ណាគេធ្វើដីយកដីថែមដីហ្នឹងដីល្អអញ្ចឹងបាញ់ទៅលើគុំ A B a b 4ដើមអីដោះជិះហោះអញ្ចឹងណាអានេះយើងគាត់ពយលប្រៀបធៀបណាដាក់ a b 4ដើមអីដោះអានោះបានមិនឆេះហ្នឹងបាញ់អញ្ចឹងហើយបើយើងយកមកដើមទៅបាញ់បាញ់មិនត្រូវបាញ់បាញ់ត្រូវបានវាមិនឆេះឧទាហរណ៍អញ្ចឹងណាអញ្ចឹងក្នុងនេះហ្នឹងសលាក់ក៏អញ្ចឹងដែរអាជំងឺទៅលាកស័យផ្កាក៏ដូចជំងឺសលាក់ក៏គេដោះស្រាយអញ្ចឹងដែរពីព្រោះហេតុអីវាមានកតាផ្សំច្រើនរឿងនៅក្នុងហ្នឹងដល់អញ្ចឹងត្រូវកាត់ដោះស្រាយណាអញ្ចឹងបញ្ជាក់ថា ជំងឺនេះបើសិនយើងជ្រលតឡើងអាស៊ីតទៀតអានឹងខ្លាំងហើយធ្ងន់បាទនេះថាជំងឺហ្នឹងវាឈឺបាត់ហើយអារូលេកសៃពូហ្នឹងវាឈឺបាត់ហើយហើយតឡើងអាស៊ីតយូរីកអាស៊ីតឡើងខ្លាំងទៀតមូលេគុលរបស់យូរីកអាស៊ីតហ្នឹងដូចអញ្ចឹងគេក្នុងរូបភាពគេនេះយើងអាចមើលដឹងបាទគេនេះវាតវាតប៉ះជាមួយនឹងអាកឡៃដែលរូលេកហ្នឹងណាហើយនឹង C ឆឹងខ្ចីហ្នឹងវាឈឺមកតងហើយ អាយូរិកអាស៊ីតនឹងទៅ search អង្ខ្ជានឹងវាឈឺមកតង់ហើយហើយដល់ឲ្យវាទៅប៉ះជាមួយនៅកន្លែងរលាកសរសៃពួរនឹងទៀតអានឹងហិតតែធ្ងន់នៅហិតតែធ្ងន់ដល់យំដល់យំឲ្យលោក្រុនក្តៅទៀតដល់យំបណ្ដោយណាអាជំងឺអញ្ចឹងដែរតាក្រុនក្តៅនាំមកឈឺហើយអាឈឺនាំមកក្រុនក្តៅបាទអញ្ចឹងធ្វើមិនអានឹងគឺទៀមទាកាដោះស្រ ாய் ហើយល្មមល្មមកុំទុកណា បាទអ្នកខ្លះគាត់គ្រាន់តឹងដៃតឹងជើងអីមិនទាន់ទៅជាអាស៊ីតទេមិនទាន់ឡើងគាត់រលាកទៅសៃពួរធម្មតាអ៊ីចឹងណាអានឹងមកដោះស្រាយចេញហើយបើទុកឲ្យដល់ដំណាក់ធ្ងន់នោះអានឹងគឺត្រូវការពេទ្យហើយព្រោះជំងឺអស់នេះស្ដាប់ត្រូវការពេទ្យវិជ្ជាបាលមិនមែនផឹកដូចផលិតផលអីផ្សេងអត់មែនជំងឺផ្សេងផ្សេងផឹកតិចតួជាទេមែនទេស្ដាប់ត្រូវការពេទ្យរោគសញ្ញារលាកសរសៃពួររបស់សន្លាក់ណារោគសញ្ញានឹងរោគសញ្ញាយ៉ាងម៉េចប៉ិនរោគសញ្ញាអានឹងគឺយើងមិនបាច់និយាយក៏ដឹងដែរឲ្យ បង្រាញអំពីការជីចាក់នៅគន្លែងរលាកដូចជានៅនឹងម្រាមដៃកដៃឃើញទេកដៃយើងហ្នឹងណាអម្រាមដៃកដៃស្មាហ្នឹងស្ដេចយ៉ាងណាណាក្បាលជង្គង់ឬកន្លែងដទៃទៀតហើយបន្ថែមការជីចាក់ណានៅពេលដែលធ្វើចលនាដេកដោះឈរអង្គុយបាទអាហ្នឹងវាឈឺហើយដល់ពេលភ្នាក់ច្រើនវាឈឺនៅកន្លែងស្លាកហ្នឹងហ្មងពួកសរសៃពួរយើងគឺនៅហ្នឹងច្រើនជាងគេហើយកន្លែងផ្សេងក៏វាមានណាប៉ុន្តែ អឺភាកច្រើនរបស់នៅសលៈហ្នឹងអញ្ចឹងបើសិនតែយើងមិនមានផលប៉ះពាល់វាមិនសូវជាឈឺឲ្យឈឺល្មមតែបើសិនករណីដែលយើងធ្វើចលនាដីដើជើងអង្គុយវាកាន់តែឈឺទៀតហើយព្រោះវាកម្រើកហ្នឹងហ្នឹងណាអញ្ចឹងគឺរោគសញ្ញាយើងដឹងហើយឈឺនៅកន្លែងដែលរលាកហ្នឹងណាសញ្ញារបស់វាណាហើយកាលណាធ្វើចលនាកាន់ខ្លាំងកាន់តែឈឺណាអញ្ចឹងមាននៅម្រាមដៃកដៃក្បាលជង្គង់កែងជើងនេះកែងជើងអីដែលខ្លះអត់អត់ដឹងដឹងថាឈឺអីទេឈឺកែងជើង វាផ្នែកខាងក្រោមនឹងក៏មានផ្នែកខាងលើក៏មានអ្នកខ្លះឈ្មោះក្រោយកលាក់អាចនេះក៏មានអ្នកខ្លះឈ្មោះកបាល់ជង្គង់អ្នកខ្លះឈ្មោះប្រអប់ជើងអ្នកខ្លះឈ្មោះប្រអប់ដៃអ َن សតេជាជំងឺដែលពាក់ព័ន្ធទៅនឹងការរលាកសរសៃពួរហើយវាអាចបន្ថែមជាមួយនឹងការឡើងអាស៊ីតទៀតជួនកាលវាអាចមានអាស៊ីតប៉ុន្តែវារលាកណាវារលាកសរសៃពួរនឹងឯងណាយើថា tendonitis នឹងបាទហ្នឹងចង់បញ្ជាក់ជូនអញ្ចឹងណាអញ្ចឹងការដោះស្រាយហ្នឹងក៏យើងត្រូវយល់ហើយមានមានផលិតផលដោះស្រាយគ្រប់គ្រាន់ អញ្ចឹងយើងមើលរូបឃើញណាបាទជុងកត់ឈ្មោះកាច់ដៃទៅនេះឈ្មោះឈ្មោះប្រអប់ដៃឃើញណាឈ្មោះគប់កន្លែងហ្នឹងបើនិយាយទៅរលាកណាឈ្មោះហ្នឹងបាទអញ្ចឹងនឹងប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 ានយល់ហើយហើយជាពិសេសសង្កត់ធ្ងន់ទៅលើមនុស្សចាស់សបូបាទអូយគ្រុបបងគ្នាបាទគ្រុបគ្នាគ្រាន់តែថាវាខ្លាំងឬស្រាលអាហ្នឹងវាអាស្រ័យទៅលើរៀងកាយយើងមូលហេតុនៃការបង្កការរលាកជំងឺសរសៃពួរណាជំងឺរលាកសរសៃពួរណាមូលហេតុអី មិនបានបានរលាកវាស្មើមានហៃតវាណារលាកសរសៃពួរបង្កឡើងដោយចលនាខ្លាំងដកដដែលដកដែលសម្រាប់អតនណាបង្កឡើងដោយចលនាខ្លាំងដកដដែលដកដែលផ្សំជាមួយនឹងបញ្ហាស្ងួតទឹករំអិលរបស់សារពងរួមជាមួយនឹងកតាច្រើនទៀតផ្សេងផ្សេងណាដោយជាវ័យចំណាស់អាស៊ីតអេរិចឡើងខ្លាំងណាការសឹកសលាក់ជាដើមឡា បាទជំងឺជំងឺហ្នឹងវាផ្សំគ្នាអ៊ីចឹងណាវាធម្មតាសរសៃពួរវាសម្រាប់ទប់ស្លាក់ហ្នឹងឯងសម្រាប់ទប់ស្លាក់សម្រាប់សម្រួលដល់ចលនាការដើរហើប៉ណ្ណាដល់ពេលយូរទៅយូរទៅយើងធម្មតាក្មេងវាមិនងាយនឹងរលាកទេលើកលែងតែថាក្មេងហ្នឹងគាត់ធ្វើកាហ្នឹងវាកលៃហ្នឹងដដែលដដែលអ៊ីចឹងទៅអាហ្នឹងវាអាចរលាកណាឧទាហរណ៍អ៊ីចឹងណា បាទដូចថាអ្នកអ្នកចុងកัลរស្័យផ្ពចំឡកស្មានេះអាចរលាកក៏មានចុងកัลស្មានេះដោយសារយើងកាប់ညឹកញប់អីពេកអញ្ចឹងទៅតិរហណាកាន់កបិតអីយ៉ាងទៅឬក៏លីឆៃងឬក៏ស្អីស្អីកិច្ចការដែលវាធ្វើចលនាតដែលដែរធម្មតាអានឹងដូចដូចកលែងដែលគេចងភ្ជាប់គ្នាអញ្ចឹងអញ្ចឹងវាទៅមកថាឥឡូវតិរហថាចលនានឹងចលនាអញ្ចឹងតដែលដែរអញ្ចឹងគួរធ្វើឲ្យអតិស័យផ្ពនោះម្ដងយឺតម្ដងយាម្ដងយឺតម្ដងយារឿងអីដែលมันរលាករលាកណា បាទអាហ្នឹងមួយហើយមួយទៀតចាស់ចាស់បិឈោមខ្លាំងបាទចាស់ចាស់បិឈោមពួកធម្មតាអឺអវ័យអវ័យទាំងអស់គឺទ្រមទាំងអស់ចាស់ណាឲ្យតែចាស់គឺទ្រមហើយតាំងពីសរសៃពួរហ្នឹងតាំងពីសលាក់តាំងពីអាស៊ីតឡើងតាំងពីស្អីស្អីអស់ហ្នឹងអញ្ចឹងវាផលផលប៉ះពាល់ហើយបាទផលប៉ះពាល់ហើយវាស្ងួតហើយណាមួយវាអញ្ចេះផងវាខ្វះអាសារជាតិទៅចិញ្ចឹមទៅទៀតភាកច្រើហ្នឹងអ វាខវហាសាជាតចិនចំអញ្ចឹងបុគ្គរួមជាមួយការសឹករិទ្ធរិលណាជាច្រើនឆ្នាំមើលមើតាំងពីក្មេងមកដល់អាយុ5 6 7ណារឿងអីដែលមិនលាវាសំតារលិកនឹងឯងណាហើយបុគ្គសំជាមួយនឹងអាចលាណារាប់សពឆ្នាំមកហើយថែមជាមួយនឹងកង្វះខាតនៅសាជាតចិនចំជាពិសេសដូចសសៃពូអីត្រូវការកូឡាเจนខ្លាំងណាបាទសសៃពូអីត្រូវការកូឡាเจนខ្លាំងណាណា អឺធ្វើការជួសជុលប្រើការ콜ឡាเจนទៅការបំពន់ណាប៉ះយើងមានដែលទៅបំពន់ទៅជួសជុលស្អីអត់ផងចាំមកឈឺចាំវិជាបាលហ្នឹងបាទអាហ្នឹងវាជាកំហុសហើយយើងអត់យល់ទេយើងអត់យល់ថាអើមិនបើឈឺមិនបើឈឺវាស្មមមានហៃតទៅអាហ្នឹងវាមិនមែនអត់ហៃតទេណាអញ្ចឹងគឺចង់ពយល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាជាពិសេសលោកតាលោកយាយចាស់ចាស់រលាកសរសៃពណ៌បង្កឡើងដោយចលនាខ្លាំងខ្លាំងដកដដែលដកដដែល សំមជាមួយនឹងបញ្ហាស្ងួតទឹករំអិលរបស់ស្លាក់ផងឃើញទេអត់ពេលវាស្ងួតទឹករំអិលទៅវាចាប់ដល់មានជំងឺស្លាក់ដល់មានជំងឺស្លាក់ប៉ះពល់សសៃព្រោះពួកវានៅជាមួយគ្នាតាមិនមែនសសៃព្រោះនៅផ្សេងស្លាក់នៅផ្សេងណាអត់ផងហ្នឹងឃើញទេរួមជាមួយកតាផ្សេងផ្សេងទៀតដូចជាវីចំណាស់អាស៊ីតអេរិកឡើងការសឹករិលរបស់ស្លាក់ជាដើមឃើញទេវារលាកហើយនិងរលាកហើយវាត្រូវកិច្ចបំផុតទេរឿងរលាកហ្នឹងគឺកិច្ចបំផុតទេបាទវាត្រូវតែអញ្ចឹង អានឹងជាទូទៅនឹងឯងហើយមានជំងឺអក្ខរៈវាបង្កឲ្យរលាកហើយបើមានរលាករលាកសរសៃពួរมัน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 សូវជាបង្កឲ្យមានជំងឺអក្ខរៈនេះណាបើบ่មានជំងឺអក្ខរៈបង្កឲ្យរលាកអានឹងភាកច្រើនគឺអញ្ចឹងណែហើយបើสมมติអាซิตឡើងទៀតអានឹងកាន់តែរលាកកាន់តែធ្ងន់ដែរគេទេនេះអញ្ចឹងអញ្ចឹងចង់ពន្យល់ជូនបងបងប្អូនឲ្យបានជ្រាបពីមូលហេតុណាអញ្ចឹងគឺចលនាណាការធ្វើចលនាដដែលដែរអញ្ចឹងជាពិសេសការធ្វើចលនាហើយវាមានទម្ងន់ខ្លាំង ណែដែលសសៃពួររបស់យើងហ្នឹងវាត្រោมันបានឧទាហរណ៍ថាជួនកាលយើងចាស់ចាស់គាត់វ័យចាស់អញ្ចឹងគាត់ធ្វើការងារធ្ងន់អ៊ីចឹងទៅណែធម្មតាសលักษณ์ហើយនិងសសៃពួរហ្នឹងជាអ្នកត្រោตรงនៅទំងន់នៃកម្លាំងការងារហ្នឹងហើយដល់គាត់ធ្វើជ្រុលពេកអាសសៃពួរហ្នឹងវាខ ساوي ផងសលักษณ์នឹងខ ساوي ផងឈឺបដោយហើយឈឺបន្តិចបន្តិចឯដំបូងហើយដល់ពេលយើងមិនព្យាបាលវាចេះធ្ងន់ទៅអាហ្នឹងធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅរហូតទៅដល់ណែ អឺសង្គ្រោះបន្តអីចឹងទៅបាទអញ្ចឹងនឹងមូលហេតុដែរណាអញ្ចឹងមូលហេតុហ្នឹងគឺបងៗពូនៗអាចយល់ហើយដែរអញ្ចឹងគេណាបាទយល់ហើយតកតងរឿងសរសៃពូហ្នឹងរលាកអញ្ចឹងទៅណាអឺដូចចាស់ចាស់គាត់ទៅចុកស្មាឈឺស្មាជុងក៏ចុកវាមិនតន់ឈឺចាប់ហ្នឹងណាកន្លះឈឺដល់រហូតដល់លើកលែងកើតក៏មានដែរបាទមេអតីតជនខ្លះលើកអត់លើកអត់កើតបាទលើកលើកគឺគឺលើកសុម្បីតែស្លៀក គ <forring> <laughs> xa xa ាត់តែសិរីសរងស្វាបានផងអានឹងតម្រอมជាយូ3 4ខែនោះជាបាលបាទហ្នឹងមានណាបាទរលាកសរសៃពួរណាវេយប្រហាទៅកលែងណាខ្លះហ្នឹងដូចបានបញ្យល់អញ្ចឹងណាជំងឺរលាកសរសៃពួរហ្នឹងវេយប្រហាទៅកលែងណាខ្លះបាទជំងឺរលាកសរសៃពួរជាទូទៅវេយប្រហាទៅលើសរសៃពួរនៅក្នុងសលក្ខភិកច្រើនបាទសរសៃពួរមានមាននៅសលក្ខ ភាកច្រៅនៅដឹងហើយនៅកន្លែងផ្សេងៗក៏មានដែរប៉ុន្តែភាកច្រៅបំផុតដែលការរលាកគឺច្រៅនៅតែសលักษณ์ហ្នឹងឯងព្រោះកន្លែងហ្នឹងធ្វើចលនាដល់អញ្ចឹងវាប្រឈមការរលាកអាយណាអញ្ចឹងជំងឺរលាកសរសៃពួរជទូទៅវាប្រហានៅទៅលើសរសៃពួរនៅក្នុងសលักษณ์ភាកច្រៅដូចជាស្មាកដៃជង្គង់កជើងកែងជើងឃើញទេ កៃអ ੰਜ ើងវាមកៃអ ੰਜ ើងយើងមិនត្រូវដើអញ្ចឹងជ្រាត់ចុះឡើងចុះឡើងចុះឡើងគេណាហើយអញ្ចឹងយូររលាកបូករួមជាមួយនឹងកលោហ្នឹងវាធងធ្ងន់ផងអាសសៃផ្កាកលែងកៃអ ੰਜ ើងហ្នឹងវាវាតុបម្បានផងអាហ្នឹងច្រើនរលាកជាពិសេសអ្នកថត់ឲ្យឆោយូរបាទអ្នកលក់អ្នកដោហ្នឹងសបោសបោបាទច្រើនតែអញ្ចឹងដោយសារកលោគាត់ធ្ងន់ផងហើយគាត់ឆោរលោរាល់ថ្ងៃថ្ងៃអញ្ចឹងរឿងអីដែរមិនរលាកណារលាកណា បាទຕົបតំនុនមិនបានអឺអញ្ចឹងនៅកาะដៃជង្គងកជើងកៃជើងនឹងកន្លែងផ្សេងទៀតណាក៏មានកាវេប្រហាធ្វើឲ្យឈឺណាលេយជាមួយនឹងការហើមឈឺខ្ទោកខ្ទោកងុំមិនងាកបាត់ទៅវិញបាទអានឹងអញ្ចឹងជួបកັບវាអត់ងាកបាត់ទេហើយវាអត់ងាកបាត់ដោយសារយើងវាអត់បានព្យាបាលផងហើយមួយយ៉ាងទៀតពេលខ្លះ អឺធ្វើស្បិនតែជាបាលហ្នឹងក៏ជាបាលវាអត់ត្រូវរឿងផងហើយបុករួមជាមួយនឹងកតាដែលយើងត្រូវទទួលបន្ទុកណោះដូចជាអ្នកខ្លះគាត់ត្រូវឈោចឹងខ្ញុំលើកឧទាហរណ៍ចឹងណាជាប់អញ្ចឹងទៅហ្នឹងវាអត់ងាយជាដោយសារអញ្ចឹងបន្ទាប់យើងមានអង្គុយខ្លះមនុស្សយើងទៅដេកដើរឈោអង្គុយហ្នឹងឲ្យស្មើណាឲ្យស្មើគ្នាអញ្ចឹងណាហើយដោយចឹងអាហ្នឹងเตรียมទិយយល់ lah เตรียมទិយយល់ដល់ការព្យាបាលហ្នឹងយល់ lah អញ្ចឹងតែមិនត្រូវត្រូវអនុវត្តនគរការហ្នឹងឲ្យបានຫມាត់ចត់ផង ហើយបើអញ្ចឹងទេពេលខ្លះយើងចេះឆ្ងល់ថាម៉េចមិនជាមិនជាហើយជាទៅមិនកើតបើយើងឈររហូតបើតម្ងន់ត្រលរហូតហ្នឹងក្បាលជង្គង់អីយ៉ាងឥទ្ធិហរណាបាទអញ្ចឹងជំងឺសលាក់ហ្នឹងជំងឺរលាកសរសៃពួរហ្នឹងនៅវិហេបាហានៅទៅលើស្មាណាស្មាហ្នឹងសរសៃពួរអបសលាក់ហ្នឹងកកដៃណាជង្គង់ណាជង្គង់ណាបើអបដៃអីចឹងកែងជើងកែងអីហ្នឹងទៅបាទហ្នឹងបានយល់ហើយ ແລະអញ្ចឹងគេណាបាទរលាកសៃពួរហ្នឹងចឹងហើយចូលទៅដល់ចំណុចភាបาลខ្ញុំអត់លើកវែងយកយល់ពីឧងភាបาลណាសួរថាចូលបើមានជំងឺរលាកសសៃពួរអញ្ចឹងហើយទៅភាបาลរបៀបម៉េចតាមពិតជំងឺរលាកសសៃពួរក៏ដូចជាជំងឺឆ្លាក់ឯងมันប៉ះពាល់ភាបาลឯងมันប៉ះពាល់ភាបาลមានន័យថាម៉េចមានន័យថាតោះយើងទីមួយយើងយល់ទីពីរយើងមានផលិតផលគ្រប់គ្រាន់ក្នុងការដោះស្រាយ ណ៎ទី3គឺបាទគឺនិយាយចាំគឺការយល់ដល់បងបាទតែអត់យល់ទេអានឹងបំផាហើយជំងឺនេះត្រូវកាពេលត្រូវកាពេលវេលានេះអត់មានភ្លាមភ្លាមកើតទេត្រូវកាពេលពេលវេលានៅក្នុងការដោះស្រាយហើយប្រកបជាជាឲ្យឲ្យតបានអនុវត្តក៏ការដោះស្រាយនឹងឲ្យបានត្រឹមត្រូវខ្លាយតែចំណុចមួយដែលយើងចង់ជាឆាប់ពេកអានឹងវា error ហើយ ណ៎ជុងការអាចយល់អាចនិយាយទៅអ្វីៗទាំងអស់វាផ្ដោតទៅលើការមានចំណេះដឹងហ្នឹងឯងតែអត់មានចំណេះដឹងចង់ជាឆាប់ណាចង់ជាឆាប់បាទហ្នឹងមិនបានឆាប់ព្រោះអាជំងឺហ្នឹងវាត្រូវការពេលហើយត្រូវការអនុវត្តគោលការណ៍សុខភាពចឹងផងឃើញទេអញ្ចឹងហើយបានចង់បញ្ជាក់ជូនបងបងប្អូននៅបានជ្រាបអញ្ចឹងណាអញ្ចឹងព្យាបាលណាគឺផ្ដោត ព្យាបាលរួមបាទជំងឺហ្នឹងដល់ព្យាបាលបាលរួមអត់មែនព្យាបាលតែអីឥឡូវខ្ញុំប្រទោអាជំងឺឲ្យប្រទោអាថ្នាំណារលាកសៃពួរហ្នឹងប្រទោអាថ្នាំណាចេះចោះអត់ទេណែព្យាបាលแบบអញ្ចឹងគឺអត់ត្រូវទេបាទពីព្រោះបញ្ហាចោតវាមិនមកពីដំណបញ្ហាណាវាមានបញ្ហាផ្សំរួមគ្នាច្រើនអញ្ចឹងការព្យាបាលហ្នឹងគឺថាអឺត្រូវព្យាបាលរួមរួមហ្នឹងមាននេះតែមករួមហ្នឹងជួសជុលជាលិការបស់សលាក់ទី1 ទី2ប្រឆាំងរលាកទី3ជួសជុលឆ្អឹងខ្ចីទី4ផ្ដល់คอลลาเจนឲ្យបានច្រើនក្នុងប៉ុត្តណាទៅឲ្យសរសៃពួរពីព្រោះអាសរសៃពួរហ្នឹងវារលាកហើយវាវាបាត់បង់ភាពយឺតយាវរលាស់រលូនរបស់វាហ្នឹងដោយសារវាយើងវាបាត់បង់คอลลาเจนហ្នឹងឯងហើយចាស់ទៅចាស់ទៅបាត់បង់คอลลาเจนកត្តាបាត់បង់คอลลาเจนហ្នឹងបានស្បាយចេះតែជ្រួញចេះតែរួញចេះតែมันស្អាតมันมันរលាស់រលូនហ្នឹងណា ពូអាកូឡាជិននឹងវាមានតួនាទីនៅក្នុងការជួយឲ្យសសៃពួរនឹងដែរហើយតែកាលណាសសៃពួរនឹងវាបាត់បង់យូរយូរទៅវារួយវាដូចរសរដែលបាត់បង់សើវាយូរហើយអញ្ចឹងណារសរច្រេះស៊ីរាប់ឆ្នាំអញ្ចឹងណាវាមិនមែនដោយរសរថ្មីទាញមកយឺតល្អឯណារសរទាញឲ្យសឹងដល់ដាច់ដាច់មុតដៃបណ្ដោយអានេះទេហោណាបាទទេហោយល់អញ្ចឹងច្រេះស៊ីអស់ហើយហើយចាសសៃពួងដូចគ្នាអញ្ចឹងអត់ខុសគ្នាទេ អញ្ចឹងត្រូវផ្ដល់អីផ្ដល់콜ឡាเจนទៅឲ្យសរសៃពួរហើយត្រូវបន្ថយអាស៊ីតទៀតបើមានអាស៊ីតអឺឃើញទេហើយផ្ដល់សារធាតុបំពេញឲ្យរាងកាយទាំងមូលទៀតឃើញទេត្រូវការដោះស្រាយគុំគ្នាអញ្ចឹងអានឹងមិនត្រូវរួចអីបើយើងដោះស្រាយនឹងទៅរហូតអាថ្នាំណាលីទៅសរសៃពួរទៅអាថ្នាំណាស្អីស្អីអញ្ចឹងហើយទៅបដោតតែមួយមួយមិនទៅមិនទៅមិនរួចទោះបីដោះស្រាយត្រូវអានឹងក៏នៅតែរឿងផ្សេងវាបង្កបញ្ហាបន្តិចរលាកតដ ael បាទការដោះស្រាយហ្នឹងអត់ត្រឹមត្រូវនិយាយចំទៅអត់ត្រឹមត្រូវជាមួយគោលការណ៍ឃើញទេហើយតែកាលណាដោះស្រាយអត់ត្រឹមត្រូវជាមួយគោលការណ៍អឺវាមិនជាទេយ៉ាងច្រើនគ្រាន់តែធូរគ្រាន់តែអន់ហ្នឹងមិនជាទេឃើញទេអញ្ចឹងហើយបានថារបៀបជាបាល់ជំងឺអញ្ចឹងអញ្ចឹងតើទៅយើងយល់យល់ឲ្យច្បាស់ពីជំងឺហ្នឹងហើយត្រូវតែមានផលិតផលទៅដោះស្រាយឲ្យគ្រប់គ្រាន់មិនអាយទៅមកមុកឲ្យយល់មកដោះស្រាយកន្លះគេថាមកមុកឲ្យព្យាបាលរອບរយរាប់ពាន់មុកអីគ្មាននេះក៏មិនជាអីសោះ អ្នកកុំទៅចាញ់បោកគេអីសោះណាយើងត្រូវដឹងហើយរឿងរ៉ាវនៃសុខភាពវាក៏បកកលឡើងច្រើនយ៉ាងណាស់សម្បីតសលាក់ហ្នឹងបើយើងសិក្សាពីសលាក់ហ្នឹងមានស្អីខ្លះអូរាប់សព្ទប្រធានបុតដែលត្រូវអឺដែលត្រូវដែលត្រូវព្យាបាលនោះដូចចឹងហើយបាននៅក្នុងគលការផ្នែកខាងវិជ្ជាសាសអឺបានគេមិនរៀនច្រើនយ៉ាងណឹងបើនិយាយពីរឿងបេះដូង ជំនាញដល់ខាងបេដងហ្នឹងហើយទៅពីព្រោះហេតុអីបានគេមិនទៅរៀនច្រើនយ៉ាងដោយសារវារឿងច្រើនណាស់វាមិនរឿងតែមួយទេហើយផ្នែកវិជ្ជាសាស្ត្រវាត្រូវការຫມាត់ចាត់ពីព្រោះអីហេតុអីមកត្រូវការຫມាត់ចាត់អញ្ចឹងដោយសារតែយើងប្រើប្រាអសត់បាទអាហ្នឹងផ្នែកដឹងប្រើអសត់អញ្ចឹងអសត់វាមិនមែនជេរតែប្រើប្រៀបដាស់ទេណាអសត់សម្ញប្រើបានបើអសត់បច្ចេកទេសប្រើបានទេតិចនិចណាតិចនិច អឺយាហារ টেকনিক্যাল មេឌីស៊ីននឹងអត់បានទេអានឹងអញ្ចឹងឯងចង់បញ្យលជូនអញ្ចឹងណាបាទអញ្ចឹងសរុបរួមមកវិញណាការព្យាបាលនៃជំងឺនឹងតលផ្តោតការព្យាបាលរួមបានន័យថាទាំងជុះជលជាលិការបស់សលាក់ប្រឆាំងរលាកជុះជលឆ្អឹងខ្ចីផ្តល់콜라 ජ ិនទៅដល់សរសៃពួរណាជួយបន្ថយអាស៊ីតហើយនឹងបំពន់រាងកាយបំពន់សលាក់ទាំងមូលឲ្យវាដើរឡើងវិញណាអានឹងគឺគឺជាទួលនីតិរបស់ អ្នកដោះស្រាយគាត់នៅពយលជូនចឹងហើយនឹងទូរនីតិរបស់ក្រុមហ៊ុន ABC ណាបាទហើយក្នុងករណីខ្លះទៀតក៏យើងត្រូវប្រើប្រាស់អសត់ដែរអត់ចោលទេណាអត់អត់ចោលអសត់ទេក្នុងករណីខ្លះណាដែលយើងចាំបាច់ត្រូវតែប្រើប្រាស់អសត់ណាត្រូវតែប្រើប្រាស់អសត់ណានេះចាំពយលជូនចឹងណាបាទអញ្ចឹងហើយអឺនេះជាជាជាគោលការណ៍ធំការដោះស្រាយ បងបងបងៗមិនមិនជាចោតទេណាបើសិនមកមានបញ្ហាដូចខ្ញុំបានលើកឡើងនៅក្នុងប្រធានប័ត្រតកតតងជំងឺរលាកសរសៃពួរហ្នឹងគឺថាអាចអញ្ជើញមករក្រុមហ៊ុន EPC ក៏ដូចជាការរលាកស្លាក់ទូទៅពួរជំងឺហ្នឹងគឺវានៅក្នុងចង្កោមគ្នារីអត់មានខុសគ្នាប៉ុន្មានទេទូបីថាដោះស្រាយជំងឺរលាកសរសៃពួរក៏ត្រូវចូលទៅក្នុងចង្កោមស្លាក់ទូបីដោះស្រាយជំងឺស្លាក់ក៏ចូលក្នុងចង្កោមរលាកសរសៃពួរផលវាឲ្យដោយអូតូម៉ាទិកដែលយើងអត់ចាំបាច់ខ្វល់ណា អញ្ចឹងខ្ញុំមិនគបណ្ណលើកពីរឿងទស័យពួរបន្តិចសលាក់ក៏ក្នុងនឹងដែរបាទបាទអញ្ចឹងផលិតផលដែលគួរប្រើហ្នឹងមានឃើញទេមានដូចជាផលិតផល ஸ்ப ីរូលីណាម៉ាកាអញ្ចឹងហ្នឹងចាំបាច់ហ่ะបាទចាំបាច់ត្រូវប្រើហ่ะ ஸ்ப ីរូលីណាម៉ាកាហ្នឹងផលិតផលដូចជាអ៊ីស្ទើស៊ីអីចាំបាច់ហ่ะដែលយើងចាំបាច់ត្រូវប្រើឃើញទេទឹកក្លូរ៉ូហ្វីលអីហ្នឹងទៅប្រើហ่ะទឹកក្លូរ៉ូហ្វីលហ្នឹងសម្រាប់បន្ថយអាស៊ីតអានេះសម្រាប់បញ្ឆັງកលាកឃើញទេឧទាហរណ៍ដូចកូឡាជីនណាកូឡាជីនសម្រាប់ ផ្ដល់콜ឡាเจนឲ្យបានគ្រប់គ្រាន់ទៅដល់ឆ្អឹងខ្ចីផងជួយលើកកម្ពស់ឆ្អឹងខ្ចីជួយជួសជុលសរសៃពួរកុំឲ្យវាមានការរលាកឲ្យវាមានភាពយឺតយាវរលាស់រលូនឡើងវិញទៅប្រៅអ្នកខ្លះយល់ថា콜ឡាเจนនឹងព្យាបាលតែរឿងសាច់ស្អាតសាច់អីឯណាវាត្រូវហើយវាខុសទេប៉ុន្តែទួនាទីរបស់콜ឡាเจนវាមានច្រើនទៀតឃើញទេក្នុងខ្លួនសេះ콜ឡាเจนនោះមិនប្តីតរបូសក៏គេទៅប្រៅដែរ ហើយមិនយល់ដល់ពេលអត់យល់អញ្ចឹងឲ្យយើងណែនាំឲ្យព្យាបាលទៅជាប្រឆាំងតែអីមិនឲ្យ콜라 ජ ិនខ្ញុំទៅវិញបាទមិនឲ្យ콜라 ජ ិនខ្ញុំខ្ញុំមានត្រូវការសាច់ស្អាតហ្នឹងខ្ញុំចង់ជួសជុលស្លាកតាណែអ្នកខ្លះចេះណែមិនមែនអ្នកព្យាបាលទេមិនមែនអ្នកឈឺទេកូនចៅរបស់អ្នកឈឺហ្នឹងណែអញ្ចឹងមិនថាពេលខ្លះអឺណែ ចង់ន tha... tha... uh, klauf... <coughs> out... mân... hey, ិយាយថាចេះហ្នឹងមិនមែនថាចង់ចេះចង់ដឹងសួរចង់ចេះសួរចង់ដូចថារបៀបចង់ error ណាបាទអឺនឹងពេលខ្លះវាចេះស្ទើរដល់ចេះស្ទើរទៅវាចង់ងៀងមិនសូវស្រួលអាហ្នឹងខ្ញុំជួបណាណាអញ្ចឹងបានថាពិបាកណាការការដែលយើងអត់យល់ហើយមិនបានធ្វើតាមហ្នឹងពិបាកដែរមិនមិននេះពិបាកទេបាទហើយដល់អញ្ចឹងរហូតដល់លែងឲ្យឪពុកម្ដាយហ្នឹងប្រើគេថាយក collagen ទៅឲ្យព្យាបាល អាម្ដាយរបស់គេអីចឹងទៅអញ្ចឹងណាហ្នឹងក៏មានដែររឿងវាច្រើនរឿងអញ្ចឹងណាបាទអញ្ចឹងបន្តថាទៀមទាយយល់ទៀមទាយចំណេះដឹងនេះគឺជាខ្លាញ់ត្រីដែលត្រូវជួសជុលសលាក់ដែរណាអាហ្នឹងបើសិនមានលក្ខធៀបយើងប្រើគុំគ្នាអញ្ចឹងហ่ะបើសិនបងបងបងប្អូនបាទបានប្រើគុំគ្នាអញ្ចេះណាជំងឺសលាក់រលាកសរសៃពួរអីហ្នឹងគឺជាអស់ហើយអត់ចោតទេឲ្យតែបានប្រើប្រាស់បើគុំគ្នាអញ្ចេះណា អឺអញ្ចឹងហើយបានថាទាល់តែផ្គុំអញ្ចឹងចុះសួរថាខ្ជិលបើខ្ញុំប្រើតែប្រមុកពីមុខបានបានប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងថាជំងឺវាមានរឿងហេតុរបស់វាច្រើនយ៉ាងអញ្ចឹងអញ្ចឹងទៀមទាការដោះស្រាយរួមបានបានបានជាព្រោះការដោះស្រាយយើងចង់ដឹងហើយយើងអ្នកជំងឺយើងយើងដឹងហើយថាចង់ជាចំណែកអ្នកព្យាបាលក៏ត្រូវចង់ឲ្យណាចង់ឲ្យឲ្យជាដែរដូចនេះណាដើម្បីឲ្យជាតរិយើងផ្គុំគ្នាអញ្ចឹងណាបានបានបើមិនអញ្ចឹងទេ អានឹងមានការយឺតយ៉ាវក្នុងការជាហើយវាអាចអត់ជាផងក៏អាចថាបានដែរណាព្រោះវាត្រូវកកតាផ្គុំចឹងឯងណាបាទចឹងឥឡូវនេះខ្ញុំបាទសង្ខេបខ្លីៗឲ្យបងបងប្អូនៗបានយល់ហើយជាពិសេសបាទអ្នកដែលមានជំងឺរលាកសៃពួរហ្នឹងបាទហើយបើក្នុងករណីចាំបាច់ខ្ញុំឲ្យប្រើរហូតទៅដល់អសត់ទៀតក៏អាចថាបានដែរអាហ្នឹងស្ដាយទៅលើការអឺប្រឹក្សាយោបល់ធ្វើរោគវិនិច្ឆ័យទៅលើជំងឺមួយមួយ ដែលអញ្ចឹងបងប្អូនបងប្អូនអាចនឹងអញ្ជើញទស្សនាហើយទស្សនាទៀតដើម្បីស្វែងយល់ឲ្យបានស៊ីជម្រៅទៅលើជំងឺហ្នឹងបាទហើយខ្ញុំបាទក៏សំដងពរឲ្យជួយចែកចាយព័ត៌មានតតគ្នាផងដើម្បីឲ្យបងប្អូនបងប្អូនយើងដទៃជាពិសេសលោកតាលោកយាយចាស់ចាស់ដែលគាត់មានជំងឺនេះរលាកសរសៃពួរអញ្ចឹងហ่ะឲ្យគាត់ឈឺចាប់មួយថ្ងៃទល់មួយថ្ងៃមិនដឹងតរោដោះស្រាយណាទេណាហើយគាត់ទៅខុសទៅខុយទៅខុសទៅខុយអស់លុយឯងក៏គូកដីឲ្យអត់ជា nga នេះជាបញ្ហាណាស់បាទបើមានលុយមិនអីអាចលុយអានឹងពិបាកបាទអញ្ចឹងជួយប្រាប់ផងតបងប្អូនៗទាំងអស់មានចងល់ចង់សួរនំបាទចង់ពិគ្រោះយោបល់អីគឺតាក់ទងមកក្រុមហ៊ុន ABC បាទលេខទូរស័ព្ទនៅក្នុងនឹងមានស្រាប់ណាតាំងពី YouTube តាំងពី Facebook ណាអាចតំណាក់តំណងមកនៅ នៅក្នុងប្រទេសក៏ដោយក្រៅប្រទេសក៏ដោយអាចតែកតោងមកក្រុមរបស់ NBC បើមានបញ្ហាសុខភាពណាដោះស្រាយមិនចេញនៃជាពិសេសដូចនៅក្នុងប្រធានបတ်ជំងឺរលាកសរសៃពួរដែលយើងហៅភាសាអង់គ្លេសហៅថា tendonitis ណា tendonitis ណាអញ្ចឹងអាចជើងតែកតោងឬក៏ជំងឺរាមរ៉ៃផ្សេងទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅប្រធានបတ်ក្រោយៗទៀតបាទ